តាសូមគ្រប់នឹងជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូននិងពុកម៉ែទាំងគ្នាតាសូមស្វាគមន៍មកកាន់នៅការឲ្យនៅតម្រុយថ្ងៃថ្មីតែទៅជាថ្ងៃទី18ខែ7 2026អំពុំមិញយើងតាបងប្អូនយើងចូលមកឲ្យសូមធ្វើការចុច like ក៏ដូចជាចុចឲ្យមេដៃម្នាក់ផងដែរហើយបងប្អូនយើងដឹងហើយបានលេខមិនសមមិញរបស់យើងបានចូលលេខធំទៀតហើយបងប្អូនទាំងគ្នាតាបាទអឺកុំឲ្យខាតពេលវេលារបស់យើងយូរបងប្អូនយើងអ្នកដែលគាត់ចូលមើលឲ្យសូមធ្វើការជួយចុច like បាទក៏ដូចជាចុចឲ្យមេដៃម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តក៏ដូចជាកម្លាំងចិត្តបាទដូចជាសពដងទេបាទអំពុំមិនយើងកុំឲ្យខាតពេលវេលាយូរហើយយើងចូលទៅមើលតម្រុយថ្ងៃចាស់ថ្ងៃម្សិលមិញមានដាក់ឲ្យណាតើឥឡូវចាំតិចអំពុំមិនយ៉ាងគ្នាបាទហើយមានធ្វើការបង្ហាញបាទលេខចេញមកលើហើយតោះម្សិលមិញដែលដាក់ឲ្យគឺយើងឲ្យនៅវេលាម៉ោង4ម៉ោង6មាន37 79 54 97បីលេខមាន375 805និង694តើឥឡូវយើងទៅមើលម៉ោង4អស់គ្នាបាទដីមកស្ងាប់រហូតដល់មកសង3លេខចូលដល់ហើយហេហេនឹងមែនទេកុំឲ្យចេះតែថាបាទឥឡូវចូលទៅមើលទាំងអស់គ្នាតាមម៉ោង4ម៉ោង4ល្ងាចលេខឲ្យអុកតុង30ចូល30ប៉ុស A បានមកគ្រាប់ប៉ុស A បហូបាទនេះលេខ A ហូចូលទៅបាទអុកតុង50ចូលទេបាទលេខ97ចេញ98 99លេងតែ3លេខយើងចូល3លេខចូល805កូនចេញ058ហ៎អញ្ចឹងបើសិនជាបងប្អូនយើងចាក់គុណគឺបានចូលឯបាទ3លេខម៉ោង4ល្ងាចហ្នឹងណាតោះហើយបន្តទៅមុខទៀតអំពុំមិញទាំងអស់គ្នាបាទទៅមុខទៀតគឺយើងចូលទៅដល់ម៉ោង6ម៉ោង6 3លេខយើងចូលទៀតហើយចាំបង្ហាញជួនរបស់បងប្អូនយើងមើលជាក់ស្ដែងបាទតោះអំពុំមិញយើងជួយចុច like មេដៃបានច្រើនច្រើនទៅអ្នកនរគ្នាផងដែរដើម្បីជាការលើកទឹកចិត្តក៏ដូចជាកម្លាំងចិត្តតោះអត់សុំអីច្រើនសុំតែមេដៃម្នាក់មួយម្នាក់មួយដើម្បីបងប្អូនយើងបានមើលការឲ្យតម្រុយទៅបានហើយឲ្យតែមេដៃម្នាក់មួយទៅក៏បានដែរតាម៉ោង6យើងចូលក៏ដូចជា3.5គាត់ចេញ5.3បងប្អូនអ្នកគ្នាបាទចូល3លេខណា3លេខហេងរហូតបងប្អូនបាទអ្នកតាមបានតម្រុយមកសុំមិញចូល3លេខមកក្រុងណាចូល3លេខ2គ្រាប់បាទតែតម្រុយថ្ងៃទី18របស់យើងអំបិលក៏ថាបានដែរបាទយំលេខរបស់យើងមានខុសមានត្រូវអញ្ចឹងឯងបងប្អូនយើងលេងដែលមានការគិតពិចារណាបាទលេខមានខុសមានត្រូវមិនមែនឲ្យតែដឹងតែត្រូវចូលចាំរហូតទេបាទមានខុសមានត្រូវបញ្ជាក់ឲ្យបញ្ជាក់ទៀតតោះអូខេបងប្អូនយើងសូមជួយចុច like ឲ្យម្ដាយម្នាក់មួយផងបើសិនជាបងប្អូនយើងស្រឡាញ់ក៏ដូចជាចូលចិត្តបាទការឲ្យលេខតម្រុយបើមានថ្មីថ្មីរាល់ថ្ងៃអញ្ចឹងចុច like ឲ្យម្ដាយម្នាក់មួយទៅបាទរៀងរាល់ការដែលមាន like រៀងរាល់ការដែលមានផុសគឺបាទនឹងចូលទៅក្នុងទូរស័ព្ទដៃបងប្អូនយើងលឿនលឿនតោះឥឡូវចាំតិចបងប្អូនអ្នកគ្នាបាទមានសុំមើលបន្ថែមតិចបងប្អូនអ្នកគ្នាតោះអឺថ្ងៃថ្មីគឺតែត្រូវជាថ្ងៃទី18តើបងប្អូនយើងមានសុំតែម្នាក់មួយទេបាទបងប្អូនយើងសុំជួយចុច like បាទចុចឲ្យមេដៃម្នាក់មួយហើយសម្រាប់អ្នកដែលគាត់អត់តធ្វើការចុចជាវបាទចុចជាវចុចតាមដាននៅលើ channel ហ្នឹងបងប្អូនយើងអាចធ្វើការចុចតាមដានម្នាក់មួយទៅបាទរាល់ការផុសរាល់ការ live បាទគឺនឹងចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនយើងលឿនលឿនបាទរួចជាការស្រេចអត់យល់ទេបងប្អូនគ្នាតោះតោះអឺបងប្អូនយើងជួយ like មេដៃម្នាក់មួយបាទលើចាំតិចបងប្អូនគ្នាតោះវិញសូមធ្វើការរៀបចំលេខដាក់ឲ្យសិនបងប្អូនយើងជួយចុច like មេដៃឲ្យបានច្រើនច្រើនទៅអត់ពិបាកទេបាទចុចទៅ like ចុចឲ្យមេដៃបានច្រើនច្រើនទៅសូមមើលលេខសិនតើអុកតុងអុកតុងយើងមាន2ខ្ទង់ដូចតរដងឆ្ងាញ់ណាបាទអុកតុងមាន2ខ្ទង់ដូចរដងបាទអឺខ្ទង់6ខ្ទង់20មានគិតថាល្អសម្រាប់ថ្ងៃទី18ហ្នឹងឬចេញចេញបាទតែគាត់គិតថាល្អតែនឹងមកមកហ្នឹងគាត់គិតណាបាទតើពួកយើងសូមជួយ like មេដៃម្នាក់វិញបងចូលដល់លេខតូចរបស់យើងបាទតូចតោះអឺ68 28 47 87លេខធំមួយថ្ងៃនេះចូលលេខធំជាប់គ្នារហូតមកនេះចូលមួយថ្មអែមធំ196 638 873អឺ874តើអរគុណច្រើនអង្គមិញបាទសូមជួយចុច like ក៏ដូចជាជាវលើ channel មានម្នាក់មួយផងដែរតោះអរគុណច្រើនជូនពរឲ្យបានលៀបបានហេងត្រូវត្រូវទាំងអស់គ្នាបងប្អូនមកហេងហេងបាទ